Forever B12 Plus ជាមួយនឹង Folic Acid អត្ថប្រយោជន៍នៃ Forever B12 Plus ជាមួយនឹង Folic Acid ការរួមបញ្ចូលគ្នានៃសារជាតិបំប៉នដ៏ល្អបំផុតមួយរបស់ Forever B12 ដែលរួមបញ្ចូលនៅវីតាមីន B ជាមួយនឹង Folic Acid ដោយការប្រើប្រាស់ពេលវេលាបញ្ចេញរូបមន្តដើម្បីជំនួយដល់ដំណើរការនៃការរំលាយអាហាររួមមានការបំបែកកោសិកា DNA ការធ្វើសំយោគការបង្កើនកោសិកាគ្រាប់ឈាមក្រហមការបំផ្លាញជាតិពុលពីផ្សែងបារីនិងធ្វើឲ្យសរសៃប្រសាទរួមទាំងខួរក្បាលមានដំណើរការជាប្រក្រតីវីតាមីន B12 ឬស៊ីយ៉ាណូបាឡាមីនជាវីតាមីនតែមួយដែលមានជាតិខូបែលត្រូវបានគេរកឃើញដំបូងនៅក្នុងឆ្នាំ1948ជាសារជាតិបំប៉នដែលបានការពារបញ្ហាគ្រុនចាញ់ធ្ងន់ធ្ងរបញ្ហាខ្វះឈាមB12 ក៏ធ្វើការជាមួយនឹង Folic Acid ក្នុងការកាត់បន្ថយកម្រិត Homocysteine បញ្ហាស្ទះសរសៃឈាមក្នុងសរីរាង្គកាយជួយថែរក្សាសុខភាពកោសិការាង្គកាយទាំងអស់ជួយឲ្យឈាមដឹកនាំអុកស៊ីហ្សែនបានយ៉ាងល្អប្រសើរ Folic Acid ក៏មានសារៈសំខាន់សម្រាប់សុខភាពខួរក្បាលនិងផ្លូវអារម្មណ៍ផងដែរហើយវាជាផ្នែកមួយដ៏សំខាន់នៅក្នុងអង់ស៊ីមដែលបង្កើតការចម្លង DNAFolic acid អាចជួយបង្កើនការឃ្លាននិងភ្ញួយការបង្កើន hydrochloric acid ដែលជួយការពារបារ៉ាសិតក្នុងពោះវៀននិងការពុលអាហារអត្ថប្រយោជន៍នៃវីតាមីន B12 ទៅលើអ្នកម្ដាយដែលមានទម្ងន់បង្កើនសកម្មភាពនៃក្តីស្រឡាញ់ដំបងនេះសម្រាប់កូនរបស់លោកអ្នកកង្វះវីតាមីន B12 មានន័យថាកង្វះ folic acid ដែលវាមានសារៈសំខាន់បំផុតសម្រាប់ទារកក្នុងអំឡុងពេល3ខែដំបូងនៃការមានផ្ទៃពោះព្រោះវាជួយបង្ការរាល់បញ្ហាដែលយាយីដល់ទារកក្នុងអំឡុងពេលចាប់ដើមនៃការបង្កកំណើតដែលរួមមានការបាត់បង់អវយវៈក្រោយពេលកើតពីការភ្នែកពីកំណើតឬខ្វះដៃជើងការលូតលាស់មិនប្រក្រតីស្វិតដៃជើងខ្សែបញ្ញាជាដើមហើយវាក៏មានអត្ថប្រយោជន៍សម្រាប់ស្ត្រីដែលមានបំណងចង់មានផ្ទៃពោះផងដែរកត្តាដែលកើតឡើងដោយសារកង្វះវីតាមីន B12 រោគសញ្ញាគួរកំណត់សម្គាល់នៃកង្វះវីតាមីន B12 គឺការនឿយហត់អស់កម្លាំងការចុះខ្សោយនៃការធ្វើការរបស់សមត្ថភាពខួរក្បាលការចុះខ្សោយនៃការប្រមូលអារម្មណ៍ការចុះខ្សោយនៃការចងចាំរួមមានរោគចិត្តសាស្ត្រនិងការរងសម្ពាធយ៉ាងធ្ងន់ធ្ងរខណៈពេលវីតាមីន B12 កើតឡើងដោយធម្មជាតិវាមានតែនៅក្នុងផលិតផលរបស់សត្វដូចជាសុតសាច់ទឹកដោះគោអ្នកតមអាហារអាចបង្កើតកង្វះនេះប្រសិនបើអ្នកនោះមិនប្រើប្រាស់អាហារបំប៉នដែលមានជាតិវីតាមីន B12 ឬមិនបរិភោគអាហារដែលសម្បូរវីតាមីន B12 ករណីចុះអន់ថយនៃសមត្ថភាពនៃការស្រូបយកវីតាមីន B12 នេះអាស្រ័យទៅលើការបាត់បង់នៃកោសិកាក្នុងក្រពះដោយសារការរលាកក្រពះរ៉ាំរ៉ៃការវះកាត់ក្រពះដូចជាការវះកាត់ bariatric ឬអាស្រ័យទៅលើមូលហេតុដំណរពូជនៃការខូចខាតឬការសំយោគបញ្ហាពោះវៀនក៏អាចបង្កឲ្យមានការខូចខាតនៃការស្រូបយកវីតាមីន B12 ផងដែរការបំពន់បន្ថែមនេះគឺជាសុវត្ថិភាពខ្ពស់ដោយសារធាតុទាំងពីរខាងលើអាចពិសាបានក្នុងចំនួនច្រើនវាក៏មានអត្ថប្រយោជន៍សម្រាប់អ្នកដែលតមអាហារព្រោះជាទូទៅវីតាមីន B12 គឺយកចេញពីប្រភពសត្វរីករាយជាមួយនឹងអត្ថប្រយោជន៍នៃវីតាមីន B12 និង Folic Acid ជាមួយគ្នាក្នុងរូបមន្តបង្កើតឡើងល្អគ្មានពីរដើម្បីបង្កប់បន្ថែមលើផលិតផលរបស់ Forever ដតៃទៀតសកម្មភាពនឹងការណែនាំពិសា2ទៅ4គ្រាប់ក្នុងមួយថ្ងៃករណីអ្នកដែលមានគ្រោះថ្នាក់ចរាចរណ៍ឬឆ្លងកាត់ការវះកាត់ដែលបណ្ដាលឲ្យបាត់បង់ឈាមច្រើនអាចប្រើប្រាស់ B12 Plus លើសពីកម្រិតធម្មតា2ដងក៏មិនអីដែរជួយកាត់បន្ថយកម្រិត Homocysteine
អាចជួយកាត់បន្ថយគ្រោះថ្នាក់នៃបញ្ហាបេះដូងការបាត់បង់ការចងចាំនិងបញ្ហាចាស់ជរាដែលបង្កឲ្យមានភាពភ្លេចភ្លាំងមានអត្ថប្រយោជន៍ដ៏អស្ចារ្យសម្រាប់ស្ត្រីដែលចង់មានផ្ទៃពោះឬស្ត្រីដែលមានផ្ទៃពោះ3ខែដំបូងល្អបំផុតសម្រាប់អ្នកដែលតមសាច់ព្រោះវីតាមីន B12 ជាទូទៅយកចេញពីផលិតផលរបស់សត្វការផ្ដល់បំពន់បន្ថែមនៃវីតាមីន B12 និងហ្វូលិកអាស៊ីតគួរតែធ្វើឡើងជាមួយគ្នាស្រឡាញ់សុខភាពស្រឡាញ់សម្រស់ស្រឡាញ់ Forever Living Products សូម Subscribe ដើម្បីទទួលព័ត៌មានបន្ថែមពី Forever Living Products សូមអរគុណ